Norway បាទអង់គ្លេសអាសង់ទីនបាទជាមួយនឹង Swiss វិភាគការប្រកួតបាល់ទាត់ World Cup ឆ្នាំ 2026 វគ្គ 8 ក្រុមបាទជាមួយនឹង admin បន្តទៀតបងប្អូនបាទអញ្ចឹងយើងឃើញថាក្រុមបាល់ទាត់បារាំងបាទគឺឡើងទៅវគ្គ semi final ជួបអេស្ប៉ាញនៅទម្លាក់ Basic កាលពីជុំវិញអញ្ចឹងគោជលអេស្ប៉ាញប៉ះជាមួយនឹងមនកកបារាំងបាទសម្រាប់ការប្រកួតវគ្គពាក់កណ្ដាលដាច់ព្រ័ត្រអញ្ចឹងនៅក្នុងថ្ងៃនេះបាទគឺព្រឹកស្អែកបងប្អូនបាទព្រឹកស្អែកបាទចាប់ពីវេលាម៉ោង 4 ទៀបភ្លឺទៅបាទមានការប្រកួតចំនួន 2 ប្រកួតបាទដែលក្រុមបាល់ទាត់បាទ Norway បាទត្រូវប៉ះជាមួយនឹងអង់គ្លេសម៉ោង 4 ទៀបភ្លឺម៉ោង 8 ព្រឹកបន្តគូទី 2 បាទគឺអាសង់ទីនត្រូវប៉ះជាមួយនឹង Swiss ក្រុមដែលឈ្នះបាទនៅក្នុងការប្រកួតនៅក្នុងព្រឹកស្អែកបាទគឺចំនួន 2 ក្រុមនឹងត្រូវឡើងទៅវគ្គ semi final បាទជាមួយនឹងបារាំងហើយនិងអេស្ប៉ាញហើយក្រុមដែលឈ្នះនៅវគ្គ semi final នឹងប៉ះគ្នានៅវគ្គ final បាទគឺវគ្គដាច់ព្រ័ត្របាទដែលធ្វើឡើងនៅថ្ងៃទី19ចូលថ្ងៃ20វេលាម៉ោង 2 រំលងអាធ្រាត្របាទចាំបងប្អូនគិតថាលទ្ធផលប៉ុន្មានបាទសម្រាប់ Norway និងអង់គ្លេសអាសង់ទីននិង Swiss ខមមិនម្នាក់មួយមើលបាទគិតថាប្រទេសណាដែលឡើងទៅវគ្គពាក់កណ្ដាលដាច់ព្រ័ត្របាទជាបន្តបាទអញ្ចឹង admin នឹងវិភាគសម្រាប់មតិយោបល់របស់ admin ដូចគ្នាអូយបាទម្សិលមិញគឺអេស្ប៉ាញបាទ admin ទាយជាមួយនឹង Basic 2-1បាទប៉ុន្តែបច្រាស់ admin ទាយថា Basic ឈ្នះអេស្ប៉ាញ 2-1 ទៅជាអេស្ប៉ាញបាទឈ្នះ Basic 2-1បាទមកគ្រាប់សម្រាប់ព្រីមស្នាអេស្ប៉ាញល្អមែនទែនបាទត្រីចុងម៉ោងអូខេបាទអញ្ចឹងសម្រាប់ការប្រកួតនៅក្នុងយប់នេះបាទផ្ដើមពី Norway បាទជាមួយនឹងអង់គ្លេសបាទគូនេះគឺបើយើងមើលពីប្រវត្តិនៃការជួបគ្នាខានជួបគ្នាយូរឆ្នាំដែរបាទជាង10ឆ្នាំតាំងពីឆ្នាំ2014មកបាទហើយយើងរាប់ចាប់ពីឆ្នាំ2010បាទម្លងឆ្នាំ2010ជួបគ្នាមក2ដងដែរបាទគឺអត់ដែរឈ្នះអង់គ្លេសទេបាទអង់គ្លេសឈ្នះតាំងពីប្រកួតបាទមកគ្រាប់បាទ 1-0 1-0 ហើយបើយើងមើលពីកីឡាករសម្រាប់ការប្រកួតកន្លងមកបាទគឺអង់គ្លេសគេល្អជាងបាទកីឡាករល្អតាំងពីលើដល់ក្រោមបាទមានបាច់ជ័យទេបងប្អូនស្គាល់ហើយបាទហើយបើ Norway បំរើបាទនឹងបញ្ជុតបាទគឺគេរឹងណាស់បាទទម្លាក់ Brazil ទម្លាក់ Cote d'Ivoire ហ្នឹងបាទមិនធម្មតាទេជាពិសេសគឺ Haaland បាទអ្នកដែលសុទ្ធគ្រាប់បញ្ចូលទីដល់ចំណានរបស់ Norway ហើយខាងអង់គ្លេសនោះបាទមានខ្សែបញ្ជុតបាទគឺ Harry Kane ក៏ល្អដូចគ្នាបាទអញ្ចឹងគូនេះ admin អត់ប្រឆាំងព្រេងវាសនាទេបាទគឺគិតដូចបងប្អូនអរគ្នាអញ្ចឹងបាទសម្រាប់ការប្រកួតដែលក្រុមទាំងពីរលេងនៅព្រឹកស្អែក admin គិតថាអង់គ្លេសបាននឹងឡើងទៅវគ្គបន្តបាទប៉ុន្តែគូនេះ admin ថានឹងមានគ្រាប់សុទ្ធបញ្ចូលទីគ្នាទៅវិញទៅមកបាទគឺអង់គ្លេសបាទនឹងអាចសុទ្ធបាទទៅលើ Norway បាទ admin គិតថាអាចច្រើនគ្រាប់3គ្រាប់បាទហើយ Norway នឹងសុទ្ធបានមកវិញអញ្ចឹងគឺលទ្ធផលអង់គ្លេសឈ្នះ Norway 3-1បាទតម្លៃសម្រាប់ការប្រកួតអាសង់ទីនបាទជាមួយនឹងក្រុមបាល់ទាត់ Swiss បាទមានគិតថាអាសង់ទីនបាទការប្រកួតវគ្គចែកពូលល្អបាទប៉ុន្តែមករបូតគ្រាប់ច្រើនបាទពេលប៉ះជាមួយនឹងកាប់វែបាទហើយនឹងអេស៊ីបប្រទីបតុង Swiss ដូចគ្នាដែរបាទការប្រកួតក្នុងពូលគឺបងធំគេហើយបាទនៅក្នុងពូល B បាទគឺល្អបាទហើយឡើងមកកាន់ការប្រកួតនេះគឺបិទ0ទាំងអស់តែម្ដងបាទឈ្នះអាល់ហ្សេរី 2-0 បិទ0ជាមួយនឹងកូឡុំប៊ីឈ្នះពេលនាទីអញ្ចឹងយប់នេះ admin គិតថាអាសង់ទីនបាទប្រហែលជាពិបាកសុទ្ធបាទ Swiss បន្តិចប៉ុន្តែ admin គិតថាអាសង់ទីននឹងឡើងវគ្គបន្តបាទដោយឈ្នះបាទទៅលើក្រុមបាល់ទាត់ Swiss ដែលលទ្ធផល1-0បាល់នេះ admin បារម្ភខ្លាចទៅនឹង0ស្មើទៀតបាទ0ស្មើក៏ admin គិតថាអាសង់ទីនមកនឹងឡើងដែរបាទគឺឈ្នះដល់15នាទី2ដងហើយបាល់នេះប្រហែលជាអត់មានពេលនាទីទេ Swiss ប្រកែទប់បាទប៉ុន្តែបើទប់អាសង់ទីនប្រហែលទប់អត់ជាប់ទេយើងមើល Egypt ទៅ10នាទី3គ្រាប់អានេះគេហៅថាការវិបកមួយដល់សាហាវបាទអញ្ចឹងគឺ admin គិតថា Swiss ទប់អាសង់ទីនប្រហែលអត់ជាប់ទេបាទអាសង់ទីនអាចនឹងឈ្នះ 1-0 ឬក៏ទៅឈ្នះ 1-0 បាទនៅម៉ោងបន្ថែម15នាទី2ដងករណី Swiss បិទ90នាទីបានបាទអូខេអរគុណបាទនេះមតិយោបល់របស់ admin បាទសម្រាប់បងប្អូនគិតថាប៉ុន្មានខមមិននៅក្នុងវីដេអូម្នាក់មួយយើងចាំជួបគ្នាបាទនៅវីដេអូក្រោយបន្តទៀតអរគុណបាយបាទ Swiss គ្មានប្រវត្តិលេងឈ្នះអាសង់ទីនទេប្រវត្តិនៃការជួបគ្នារវាង Swiss និងអាសង់ទីនគឺធ្លាប់ជួបគ្នា7ដងក្នុងចំណោម7ដង Swiss បានធ្វើល្អបំផុតនោះគឺត្រឹមស្មើតែប៉ុណ្ណោះស្មើ2ដងចាញ់អាសង់ទីន5ក្នុងចំណោមនៃការជួបគ្នារវាងក្រុមទាំងពីរ7ដងនោះបាទហើយ7ដងដែលពួកគេជួបគ្នា Swiss សុទ្ធទៅលើអាសង់ទីនបានត្រឹមតែ2គ្រាប់ទេ3គ្រាប់ទេបាទបាន3គ្រាប់ខណៈដែលអាសង់ទីនដាក់មកវិញដល់ទៅ15គ្រាប់អាសង់ទីនចំណេញគ្រាប់បាល់ដល់ទៅ12គ្រាប់ហើយនោះ Swiss ជាពាក់គ្រាប់បាល់អាសង់ទីនច្រើនណាស់បាទអញ្ចឹងក្រុមទាំងពីរនេះបើយើងនិយាយពីប្រវត្តិជួបគ្នាគឺអាសង់ទីនលើដាច់តែម្ដងជួបគ្នាលើកចុងក្រោយឆ្នាំ2014នៅប្រេស៊ីលវគ្គ16ក្រុមចុងក្រោយគឺ Swiss ចាញ់អាសង់ទីន 1-0 បាទចាញ់អាសង់ទីន 1-0 លាក់ក្រុមធ្វើជាងអាសង់ទីនទៀតបាទអញ្ចឹង
ប្រវត្តិនៃការជួបគ្នានេះអាសង់ទីនលឺឆ្ងាយណាស់បាទលឺឆ្ងាយមែនទែនក៏ប៉ុន្តែពួកគេនឹងត្រូវជួបគ្នាវគ្គ8ក្រុមចុងក្រោយម៉ោង8ព្រឹកនេះ G Sport ផ្សាយជូនបងប្អូនយើងខ្ញុំមកអធិប្បាយជូនបងប្អូនទាំងអស់គ្នាបាទបងប្អូនសម្រាប់ក្រុមជម្រើសជាតិអាសង់ទីននិងស្វីសបើយើងនិយាយពីចំណាត់ថ្នាក់ FIFA World Ranking អាសង់ទីនលេខ1លើលោកហើយស្វីសលេខ19លើពិភពលោកបាទអញ្ចឹងក្រោមអាសង់ទីនចំនួន18ចំណាត់ថ្នាក់អាសង់ទីនខ្ពស់ជាងឆ្ងាយបាទការប្រកួតនេះគឺពិសេសបងប្អូនលេងពេលព្រឹកបងប្អូនយើងអាចមានពេលទស្សនាមកឆ្ងាញ់ភ្នែកដំណើរឡើងមកកាន់វគ្គ8ក្រុមចុងក្រោយរបស់ស្វីសនេះពួកគេលេងវគ្គចែកពូលស្មើតែមួយទេបើស្មើជាមួយនឹងកាតាបាទបុកដែរតែបុកមិនធ្លុះកាតាស្មើកាតាបន្ទាប់មកឈ្នះទាំងពីរឈ្នះបូស្នីនិងហ្សេកូវីណាបាទឈ្នះ 4-1 ឈ្នះកាណាដា 2-1 បាទហើយចូលលេខទី1នៅឯពូល B សម្រាប់ស្វីសបាទសាហាវណាស់ដល់ទៅពេលឡើងមកដល់វគ្គ32ក្រុមចុងក្រោយស្វីសជួបអាល់ហ្សេរីដាក់អាល់ហ្សេរី 2-0 ទៀតបាទឆ្លងផុតពីអាល់ហ្សេរីស្វីសទៅជួបជាមួយនឹងកូឡុំប៊ីដែលជាយៈទៅពីឡាទីនដាក់កូឡុំប៊ីបាទមិនជាដាក់ធ្ងន់ធ្ងរទេបាទគឺថែមម៉ោងរហូតទៅដល់2នាទីបាទឈ្នះបាល់2នាទីទៅលើកូឡុំប៊ីសម្រាប់ស្វីសបាទឥឡូវនេះចេញពីកូឡុំប៊ីដែលជាយៈទៅពីតំបន់ឡាទីនមកជួបយៈឡាទីនមួយទៀតគឺអាសង់ទីនបាទគឺអាសង់ទីនអញ្ចឹងបើយើងនិយាយពីដំណើរឡើងមកកាន់វគ្គ8ក្រុមចុងក្រោយរបស់ស្វីសគឺស្វីសល្អស្វីសហាក់ដូចជាមិនមានបញ្ហាចោតអីធ្ងន់ធ្ងរទេស្វីសល្អគ្រាន់បើឈ្នះដល់ទៅ4ស្មើ1ក្នុងចំណោម5ប្រកួតលេងនៅ World Cup រដូវកាលនេះស្មើ1ស្មើបើកឆាកស្មើជាមួយនឹងកាតាចុះក្រុមអាសង់ទីនវិញដំណើរឡើងមកកាន់វគ្គនេះតើអាសង់ទីនមកស្រួលអត់បាទជំរឿសជាតិអាសង់ទីន5ប្រកួតនៅ World Cup រដូវកាលនេះឈ្នះទាំងអស់ឈ្នះទាំង5ល្អយកទៅមែនទែនវគ្គចែកពូលអាសង់ទីនបើកឆាកឈ្នះអាល់ហ្សេរី 3-0 ប្រកួតទី2ឈ្នះអូទ្រីស 2-0 ប្រកួតទី3ឈ្នះ 3-1 ទៅលើហ្សុកដានីលេខ1ប្រចាំពូល J អាសង់ទីនឡើងមកវគ្គ32ក្រុមចុងក្រោយជួប Cape Verde អ្នកណាក៏ទាយថាអាសង់ទីនដាក់ទួដែរប៉ុន្តែ Cape Verde ធ្វើឲ្យគ្រប់គ្នាគិតមិនដល់ស្អិតនឹកស្មានមិនដល់ Cape Verde ល្អណាស់ទប់អាសង់ទីនបាន90នាទីក៏ប៉ុន្តែចុងក្រោយថែមម៉ោងចាញ់ក្រុមអាសង់ទីន 3-2 ដដែលអាសង់ទីនទម្លាក់ Cape Verde ចេញវាបកបានមកវិញសាហាវមែនទែនអាសង់ទីនធ្វើឲ្យប្រិមិត្តដែលឆ្លាញ់អាសង់ទីនបាទរំភើបមិនស្ទើរទេបាទដល់ទៅពេលប្រកួតវគ្គ16ក្រុមចុងក្រោយទម្លាក់អេស៊ីប 3-2 អេស៊ីបនាំមុខ 2-0 ហើយតែអាសង់ទីនវាបកត្រឹមតែប្រហែលជាង20នាទីទេវាបកដាក់3ក្រុមមកវិញឈ្នះ 3-2 ទៅលើអេស៊ីបសាហាវណាស់សាហាវមែនទែនអញ្ចឹង5ប្រកួតកន្លងទៅទាំងវគ្គចែកពូលទាំងវគ្គ32ក្រុមទាំងវគ្គ16ក្រុមចុងក្រោយអាសង់ទីនឈ្នះទាំងអស់បាទឈ្នះទាំងអស់ប្រវត្តិនៃការជួបគ្នារវាងក្រុមអាសង់ទីននិងស្វីសអាសង់ទីនជួប7ដងស្មើតែ2ទេអាសង់ទីនឈ្នះទាំងអស់ជួបគ្នាលើកចុងក្រោយឆ្នាំ2014អាសង់ទីនផ្ដួល 1-0 ទៅលើស្វីសអាសង់ទីនមានប្រវត្តិល្អជាមួយស្វីសមានប្រវត្តិមិនល្អទេជាមួយនឹងអាសង់ទីនបាទបងប្អូនអ្នកទាំងពីរនេះខ្ញុំមើលឃើញថាស្វីសមានកម្រិតនឹងទៀបជាងអាសង់ទីនបន្តិចបាទទៀបជាងបន្តិចហើយប្រវត្តិនៃការជួបគ្នាក៏អាសង់ទីនល្អជាងដែរកីឡាករបច្ចុប្បន្ននេះអាសង់ទីនក៏មានតម្លៃខ្លួនថ្លៃជាងស្វីសដែរបាទអាសង់ទីនជាម្ចាស់ជើងឯករដូវកាលចាស់ខ្ញុំថាការប្រកួតមួយនេះនឹងជក់ចិត្តខ្លាំងនៅម៉ោង8ព្រឹកចាប់ផ្ដើម kick off ហើយការប្រកួតនេះខ្ញុំអាចមើលឃើញ position ball អាច50-50អាច50-50ប៉ុន្តែអាសង់ទីនសុទ្ធស្វីសច្រើនជើងជាងសុទ្ធច្រើនជើងអាសង់ទីនមិនមែនជាក្រុមចូលចិត្តលេង position ball ទេអាសង់ទីនចូលចិត្តវាយលុករកគ្រាប់បាល់ភ្លាមស្វីសមាំជើងក្រោមប៉ុន្តែខ្ញុំថាទប់អាសង់ទីនមិនជាប់ទេស្ថានភាពក្រុមទាំងមូលរបស់ក្រុមទាំងពីរក្រុមស្វីសគឺជាក្រុមដែលនឹងណូអត់ជ្រួលច្បល់ទេស្វីសគឺជាក្រុមដែលសហការគ្នាបានល្អបំផុតនៅ World Cup រដូវកាលនេះល្អណាស់ការសហការគ្នារបស់ក្រុមជម្រើសជាតិអាសង់ទីនចរិតនៃការចង់ឈ្នះគឺអាសង់ទីនចង់ឈ្នះខ្លាំងជាងខណៈដែលក្រុមស្វីសចង់ឈ្នះដែរក៏តែហាក់បីដូចជារឿងទប់វាយបកបាទសម្រាប់ស្វីសចង់ឈ្នះដែរតែលក្ខណៈថាមកល្មមទេភាគរយបើសិនជាបានស្មើក៏ប្រសើរដែរតែអាសង់ទីនចង់ផ្ដាច់ត្រឹម90នាទីនេះគឺជាការមើលឃើញរបស់ខ្ញុំបងប្អូនណាបាទការគ្រប់គ្រង season ball ខ្ញុំថាប្រហែលគ្នាការសុទ្ធអាសង់ទីនអាចលើ10ជើងអាចដល់ទៅ15ជើងស្វីសអាចត្រឹម10ជើងឬក៏10ជើងចុះអាហ្នឹងអារម្មណ៍របស់ខ្ញុំណាបងប្អូនណាបាទខ្ញុំមិនអូសកាឡាវែងឆ្ងាយខ្ញុំទស្សទាយការប្រកួតមួយនេះបើយើងមើលទៅបច្ចុប្បន្ននេះមេស៊ីមានគ្រាប់បាល់ច្រើនហើយបាទច្រើនមែនទែនស្មើនឹងអឹមបាប៉េ
ខ្ញុំថាមេស៊ីមានមួយគ្រាប់ទៀតយប់នេះយ៉ាងហោចដាស់ក៏មួយគ្រាប់ឬក៏អាចបាន2គ្រាប់ខ្ញុំនិយាយថា90នាទីដឹងឈ្នះចាញ់90នាទីដឹងឈ្នះចាញ់អាសង់ទីនឈ្នះស្វីស 2-0 ខ្ញុំយល់ឃើញថាអាសង់ទីនឈ្នះ 2-0 បងប្អូនយើងយល់ឃើញយ៉ាងណាសូមខមមិនលទ្ធផលនៅខាងក្រៅមើលតើយោបល់បងប្អូនយើងយ៉ាងម៉េចដែរ